ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរយើងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាពួកកែលក្ខមែនមិនមែនត្រឹមតែមានប្តីនោះទេមានសុខសុភីមានទាំងកូនប្រុសពេញកំឡោះស្ដោកហើយសម្រាប់វិញគឺសង្ហាណាស់ចាសជឿថាប្រិយមិត្ត បច្ចុប្បន្នស្គាល់រួចមកហើយពីតារាចម្រៀងស្រីដ៏ល្បីឈ្មោះម្នាក់គឺតារាចម្រៀងមាសសុខសុភាដែលជាតារាចម្រៀងស្រីលំដាប់ជួរមុខម្នាក់នៅក្នុងប្រទេសកម្ពុជានៅក្នុងពេលបច្ចុប្បន្ននេះដែលមានអ្នកគាំទ្រជាច្រើននៅក្នុងប្រទេសកម្ពុជាចាំគាំទ្ររូបនាងយ៉ាងណាមិញបើយើងនិយាយពីជីវិតឯកជនរបស់តារាចម្រៀងស្រីរូបនេះវិញគឺថាសប្តាហ៍ថ្ងៃតារាចម្រៀងមាសសុខសុភា